ម៉ោង3ស្រីក្រោកដាំបាយម៉ោង4ឆោមឆាយទៅបបាយបិណ្ឌដួបាយដំណាបដែលទៅដាំឆ្អិននើពេញស្រាំងស្រាច់កាន់សំដៅទៅវត្ត បងជួយពូតូនណាស្ងួនពិសីដំណាបការខ្ញីស្រីចេះដាំស្ទាត់ ពូថងសោថងណាបងកំសត់នើប្រសិនមិនស្ទាត់មើលមាត់នួនល្អ ខ្ញុំចាប់បាយបិណ្ឌមាក់ធុងបាយ៉ាងព្រះពុទ្ធបានត្រាំងពោធិសត្វផងដាំទៅតកឹងឲ្យចាប់ឆ្កែចងអើយសុំផ្លូវទៅផងបានជូនដនតាយើងពូតលីចេ